ួរពុកម៉ែបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះថ្ងៃទី10វិច្ឆិកា2020មានជាទិដ្ឋភាពសកម្មភាពជាងកំពុងតែរៀបចំកម្លាំងដើម្បីធ្វើការលៀបថ្នាំឥឡូវជ្រុងយើងចាប់រួចរាល់ហើយជ្រុងហើយក្បាច់ក៏យើងចាប់ដាក់រួចរាល់ដែរលើជាងកំពុងតែធ្វើការលាបថ្នាំលាបថ្នាំថ្នាំតំណាងគឺថ្នាំពួរសថ្នាំនេះយើងត្រូវដាក់ពីរជឿនគឺជឿនទី1គឺយើងត្រូវដាក់ពួរសហើយទី2យើងដាក់ត្រូវដាក់ពួរមាសThank you.
ខ្ញុំមានសកម្មភាពនៅការតស៊ូជាថ្មីទីថ្មីខ្ញុំនៅក្នុងព្រៀតខ្ញុំត្រែងសំដែងថាជំនឿឥឡូវជាកំពុងតែធ្វើការបៃយ៉ាង ជនកម្ពុជារួចផុតវេទនីបានមកជួបជុំហើយក្នុងនៅសំកដំធារាំងដល់ធំដីស្រែមិនភ្លេចអោណាបកបែនប្រមូលយកស្រូវដាំចូលជុងរុករួចស្រេច ไอ้เลยทั้งไงเล็กรำคาบหรือเพลงรำเล็งก้มสานไอ้ลาวาไงเล็กรำคาบหรือเพลงรำเล็งก้มสานเอาโฮเย่เยี่ยมไปเลยที่สำเร็จสถานะโฮเอาเก่าอ้วนกับปวดจังขนาดน่ะ ไอ้ยาจ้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 าไอ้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